មានកន្លែងខ្លះយើងហាក់ដូចជាឆ្ងាយពីគ្នាពេកឧទាហរណ៍ថាតាមប្រពៃណីវប្បធម៌យើងឧទាហរណ៍ថាអមុននឹងសំដែងធម៌ទៅរៀបស្អីឲ្យលោកទេសឲ្យកុំនិយាយកាត់ដូចចឹងទៅវាឆ្ងាយពីគ្នាពេកអ្នកទេសក៏ទេសទៅអ្នកអង្គុយស្ដាប់ក៏ស្ដាប់ទៅហើយទៅទេសរៀងខ្លួនទៅមិនដឹងថាវាអត់យល់គ្នាណ៎ទេសតែឯងហ្នឹងហើយអហើយមករយៈកាលក្រោយអាចតែស្វែងយល់ពីប្រយោជន៍នៃការសំដែងធម៌និងការស្ដាប់ធម៌ហ្នឹងហេតុដែលបរិស័ទយើងទទួលថាការយល់ដឹងធម៌ហ្នឹងមិនច្បាស់មកពីគោរពពេកវាមិនគោរពទេណាមិនត្រឹមគោរពទេណាគោរពពេកពេកដូចថាកុំអោយសួរកាត់កុំអោយអីអីអាហ្នឹងវាធ្វើឲ្យយើងបិទហ្នឹងហើយអញ្ចឹងបានភិក្ខុមួយអង្គលោកសំបីតាគេហៅលោកថាគ្រូហ្នឹងលោកមិនអោយហៅលោកថាគ្រូទេលោកមួយអង្គនៅភូមិហ្នឹងណាកាលណាទុកតំណែងជាគ្រូធំពេកវាធ្វើឲ្យឃ្លាតគ្នាអញ្ចឹងលោកទុកជា friend បរទេសទៅជួបលោកទាំងអស់លោកមិនឲ្យចាត់លោកជាគ្រូទេឲ្យចាត់លោកជា friend នឹងជាមិត្តភក្តិអញ្ចឹងកាលណាមិត្តភក្តិយើងអាចនិយាយឲ្យអស់ពីចិត្តបានអញ្ចឹងការគោរពឲ្យយើងគោរពល្មមនៅក្នុងចិត្តរបស់យើងប៉ុន្តែកុំឲ្យគោរពរហូតដល់ខ្លាចអញ្ចឹងពាក្យគោរពហើយនិងពាក្យខ្លាចខុសគ្នាណាហ្នឹងហើយចាំអាត្មាសរសេរដាក់ថ្ងៃមុននោះអាត្មាដាក់ថាគោរពប៉ុន្តែមិនខ្លាចអង្គអាចតែមិនប្រហើនយល់ទេគោរពប៉ុន្តែមិនខ្លាចទេនឹងពួកការខ្លាចនាំឲ្យយើងអត់ឆ្លាតនាំឲ្យយើងបាត់បង់ប្រាជ្ញាពួកភាពភ័យខ្លាចធ្វើឲ្យយើងបញ្ចេញមតិអត់កើតនឹងប៉ុន្តែមិនមែនបានន័យថាមិនគោរពទេចាស់ទុំក៏យើងនៅតែគោរពទោះបីគាត់លងងជាងយើងទោះបីគាត់មិនសូវចេះដូចយើងតែយើងនៅគោរពក្នុងនាមគាត់ជាចាស់ហ្នឹងហើយឬក៏អ្នកមានសិទ្ធមានតំណែងអីធំជាងយើងក៏ដោយយើងគោរពប៉ុន្តែមិនមែនខ្លាចទេពីព្រោះការខ្លាចវានាំឲ្យបិទនៅទ្វារបញ្ញារបស់យើងមិនឲ្យយើងហ៊ានបញ្ចេញមតិអីទាំងអស់ជាងកាលចាស់ចាស់យើងឲ្យតែគាត់និយាយគ្នាអីគាត់ហាមក្មេងកុំឲ្យងាត់កុំចេះចាស់ចាស់និយាយគ្នាមែនទេធ្វើឲ្យគ្នាអត់ហ៊ានបញ្ចេញអីទោះលសោះអញ្ចឹងមានរឿងអីបៀមទុកក្នុងចិត្តហើយដល់ពេលសួរមែនទែនក្មេងនឹងអត់ទាំងហ៊ានថាមានបញ្ហាអីទេនឹងអត់អីអត់អីអត់អីប៉ុន្តែគ្នានោះឡើងចង់ខ្ទេចក្នុងចិត្តវាអត់ហ៊ានបញ្ចេញនឹងអញ្ចឹងហើយដល់អង្គអាចមិនប្រហើននឹងដូចថាយើងហ៊ានសួរហ៊ានតវ៉ាហ៊ានជជែករាល់គំនិតទាំងឡាយដែលយើងមិនយល់ស្របដែលយើងយល់ថាវាមិនត្រឹមត្រូវយើងត្រូវតែហ៊ាននិយាយប៉ុន្តែមិនមែនប្រហើនមិនមែនទៅជាឆ្លើយមិនមែនទៅជាកោងកាចទេនឹងអញ្ចឹងហើយនៅក្នុងសភាពគោរពហើយនឹងភាពក្លាហាននឹងសត្វតែជាកុសលទាំងអស់ពីព្រោះពាក្យថាកុសលដោយអត្ថាអង្អាចដែរក្លាហានឆេកត្ថៈនឹងប្រែថាអង្អាចប្រែថាក្លាហានប្រែថាមុជស្រួចស្រួចស្រាវអញ្ចឹងនៅពេលណាក៏ដោយបើយើងឡើងនិយាយអីក៏ដោយតែតែភ័យយើងនិយាយស្រួលទេអត់ស្រួលទេឃើញទេហើយភ័យហ្នឹងបើនៅក្នុងធម៌វិនិច្ឆ័យតែអាភិភ័យញញីញញោហ្នឹងមិនមែនកុសលទេវាជាលក្ខណៈទោសៈ
ទោសៈនឹងមានភាពខឹងភាពច្រឡោតភាពអៀនខ្មាស់ភ័យរន្ធត់នឹងសទោសៈអញ្ចឹងនៅពេលណាដែលវាកើតមួយមោហៈអញ្ចឹងឯងបានអ្នកភ័យនិយាយអត់ស្រួលទេតតេបតតបតតេបតតបអញ្ចឹងនិយាយញញយអញ្ចឹងទៅដោយសារអីដោយសារពេលដែលភ័យហ្នឹងវាជាលក្ខណៈទោសៈកើតមួយមោហៈវាបាំងបញ្ញារបស់យើងហ្នឹងហើយភ្លេចអស់អញ្ចឹងបានអាត្មារៀនពីក្មេងឯងអាត្មាអត់ចូលចិត្តគ្រូប្រុសហើយចូលចិត្តតែគ្រូស្រីពួកគ្រូស្រីស្រីគាត់និយាយតុនតុនឆ្លើយចេញដល់ពេលគ្រូប្រុសយកអាពាត់មួយមកដាក់ផាំងវាយអាຕົកឡើងខ្លាំងខ្លាំងទៅអាចេះមេរៀនចេះហ្នឹងក៏ឆ្លើយលេងត្រូវដែរហ្នឹងហើយអញ្ចឹងវិញអញ្ចឹងបាននៅភូមិឬក៏នៅទីបេគេមានវិធីបង្រៀនម្ដងបើយ៉ាងដើម្បី train ខួរក្បាលគេឲ្យខ្លាំងគេឲ្យចោតគ្នាចោលគ្នាទៅវិញទៅមកឲ្យម្នាក់ឆ្លើយម្នាក់សួរម្នាក់ឆ្លើយម្នាក់សួរស្រែកដាក់គ្នាទៅវិញទៅមកណាដើម្បីកុំឲ្យវា slot ហ្នឹងហើយគេមានវិធីរៀនប៉ុន្តែមែនទេគេមិនធ្វើអញ្ចឹងប៉ុន្តែពេល train ហ្នឹងគេធ្វើអញ្ចឹងធ្វើម្នាក់សួរម្នាក់ឆ្លើយប៉ុន្តែចោលមុខគ្នាទៅវិញទៅមកស្រែកដាក់គ្នាទៅវិញទៅមកអញ្ចឹងដល់មនុស្សហ្នឹងវារឹងស្មារតីរឹងកុំឲ្យភ័យហ្នឹងហើយវាធ្លាប់នៅភូមិឯងគេឲ្យទន្ទិញធัวជុំគ្នាស្រែកលើលើអញ្ចឹងប៉ុន្តែឲ្យមនុស្សហ្នឹងបដោតតែទៅលើសំឡេងរបស់ខ្លួនឯងអាលើខាងក្រៅហ្នឹងយូរយូរលែងលើតែសំឡេងខ្លួនឯងទន្ទិញអាហ្នឹងក៏ជាវិធីសមាធិមួយដែរហ្នឹងហើយអញ្ចឹងបានស្មាចូលចិត្តឲ្យយើងបញ្ចេញមតិចូលចិត្តឲ្យយើងឆ្ងល់ហើយសួរមិនចង់ឲ្យទុកទេហើយក៏មិនបានន័យថាអាត្មានឹងវាចេះដឹងសពគ្រប់អីដែរប៉ុន្តែពាក្យថាធម្មសាកច្ឆានាំមកនៅមង្គលនឹងជួនកាលអាត្មាយល់ដឹងដោយសារតែគេសួរដែរសំណួរដូចច្រើនខ្លះហ្នឹងអាត្មាឮភ្លាមអាត្មាអស់សំណើចដែរមិនគេនឹកឃើញថាមិនសមណាគេនឹកឃើញសួរអញ្ចឹងប៉ុន្តែគេសួរមកវាធ្វើឲ្យយើងបែកគំនិតថាអូបញ្ហាអញ្ចឹងវាពិតជាមាននៅក្នុងសង្គមយើងតែកាលណាយើងបិទយើងអត់ទទួលបានអីថ្មីទេហ្នឹងហើយអាត្មាប្រពផ្ដើមប៉ុណ្្នឹងឥឡូវមាននៅមានចង់ដឹងអីអត់មានទេណាអើអង្គយូរហើយខ្ញុំថាបណ្ដាឯងខ្ញុំថាគាត់ចាស់ហើយបើតែគាត់នៅតាប៊ីស៊ីនៅតាអត់ព្រមថានៅតាហឹងណាអើគេថាគាត់អត់ព្រមគាត់ចិត្តគាត់74ហើយ74ហើយតែនៅតែហឹងហោលុយហោកាក់នៅតែប្រឹងដូចត្រូវតហោអញ្ចឹងខ្ញុំចង់ថាប្របាក់ចិត្តរឿងនឹងមួយថាចង់ឲ្យគាត់ធ្វើម៉េចឲ្យគាត់នឹងតម្លាក់ចោលឲ្យគាត់នឹងរិលិចខ្លួនគាត់តែគាត់អត់ព្រមគាត់ថាប្រចាស់ទៅគាត់ថាខ្លាំងទៅម្នាក់ទៅគាត់ថាចង់ប្រឈ្នះទៅហ្មងគាត់ចង់ធ្វើអីធ្វើនឹងហ្មងគាត់នៅធ្វើការគាត់ធ្វើរស់ស៊ីរឿងគាត់នឹងអឺចាណាគាត់ណាជួនកាលគាត់ប្រឹងអញ្ចឹងល្អមួយយ៉ាងដែរតែគាត់ដូចមិនដែរបានសុបាយឃើញគាត់ដល់ណាត់គាត់វិញហ្នឹងហើយពីព្រោះចាស់ទៅអាគិតថាកុំចង់ឲ្យគាត់សម្រាកព្រោះជើងកាលតែសម្រាកទៅມັນខុសពីរាងកាយយើងឯងរាងកាយយើងតែយើងសម្រាកអត់ហាត់ប្រាណវាឡើងខារ៉េស្តេរ៉ុលហើយយ៉ាងណាមិញអាចិតកំណត់យើងដូចគ្នាដែរតែខានគិតយូរទៅវាស្ពឹកបើករណាបើយើងបន្ថែមឲ្យគាត់បាន
សម្រួលផ្លូវចិត្តខ្លះការងារនៅតែធ្វើប៉ុន្តែឲ្យគាត់បានសម្រួលផ្លូវចិត្តខ្លះល្អពីព្រោះអាត្មាមើលរវាងអ្នកដែលប៉ុន្តែមិនដឹងថាការងារអីដែលគាត់ធ្វើណាអាត្មាមើលអ្នកដែលរៀនបានច្រើនហើយយកចំណេះដឹងទៅធ្វើការរហូតអេមមរីហ្នឹងនៅចាំល្អពីព្រោះវានៅប្រឹងគិតដល់ប្រឹងគិតហ្នឹងធ្វើឲ្យខួរក្បាលយើងហ្នឹងវាមានលំហាត់ប្រាណរបស់វានៅតែដេកឈប់ធ្វើអីឈប់ធ្វើអីយូរទៅខ្ជិលដូចតែយើងដេកច្រើនអញ្ចឹងយូរទៅខ្ជិលទៅខ្ជិលទៅខ្ជិលទៅឧទាហរណ៍ដូចសម្ដេចជួនណាតចុះលោកបកស្រាយអក្សរសាស្ត្រនឹងរហូតដល់បញ្ជូន86ហើយរហូតដល់ចិត្តសកួតនឹងក៏នៅតែលោកធ្វើដែរកិច្ចការងារលោកនៅអាននៅស្រាវជ្រាវនៅធ្វើសភៅនៅអីអីដល់វាធ្វើអញ្ចឹងទៅខួរក្បាលនឹងវាលំហាត់រហូតឧទាហរណ៍ថាលោកចាំ100លោកថាផ្លេចច្រើនប៉ុន្តែផ្លេចច្រើនរបស់លោកវានៅ70ឧទាហរណ៍ថាយើងវាមានត្រឹមតែ10ឯងលោកមាន100ដល់លោកផ្លេច30លោកនៅ70ឯងតែមក10ផ្លេចអស់ខ្លាំងសល់8អត់នេះតែអឺរៀបការងាយរស់ស៊ីគាត់ហ្នឹងវាមិនមែនរបៀបព្រឹងដៃនឹងព្រីឲ្យដូចវាមានរឿងញ៉ៃញ៉ៃក្នុងថាបញ្ហាក្នុងកដៅដៃនោះបញ្ហាចឹងចឹងហើយស្ដាប់ប្រចាំហើយគាត់ទៅតតាំងជាមួយចឹងចឹងវាដូចឈឺក្បាលរឿងក្តីក្តាំចឹងណាបងយកពេលអញ្ចឹងប្រវត្តិចិត្តទៅពេលគាត់ទៅគាត់សម្រាមកប្រហែលម៉ោងហើយ3-4ម៉ោងហើយបើឯកសារគាត់ក៏ចាំទាំងអស់អឺឃើញឃើញខួរក្បាលគាត់នៅល្អហើយគាត់ក៏ចាំឯកសារគាត់នឹងឯងទៅនឹងគឺគាត់ភ្លេចអស់ហើយហ្នឹងឯកសារគាត់ចំពោះលេខម៉ាកគុំឡៃណាក៏ចាំទាំងអស់អឺហើយទៅពេលអញ្ចឹងអត់អីទេអឺនិយាយរួមមិនចាំបាច់ឲ្យគាត់ឈប់ក៏បានប៉ិនឲ្យគាត់បន្ថែមមានការងារសម្រាប់ខ្លួនគាត់ឧទាហរណ៍ថាអឺគាត់ត្រូវមានការងារផ្លូវចិត្តមួយទៀតសម្រាប់សម្រួលផ្លូវចិត្តរបស់គាត់ដោយការស្ដាប់ធម៌ឲ្យយល់ហើយនឹងការវឹកហាត់ផ្លូវចិត្តខ្លះនៅពីព្រោះកាលណាបើយើងចង់ឲ្យគាត់ឈប់ដោយមិនមានហេតុផលច្បាស់លាស់វាពិបាកដូចយើងដើរផ្លូវមួយចឹងយើងបើកនៅលើផ្លូវមួយនៅពេលដែលយើងឃើញថាផ្លូវហ្នឹងល្អផ្លូវដតៃទៀតដែលមើលទៅព្រៃស្ដុកដែលមិនតាន់ច្បាស់គាត់មិនអាចបត់ចូលទៅនឹងបានទេហ្នឹងហើយចឹងបានបន្ថែមកុំបថយបន្ថែមវិញហ្នឹងហើយបន្ថែមការងារឲ្យគាត់មានការសន្សំចំណៃផ្លូវចិត្តរបស់គាត់ជួរតែស្រោមហើយដោះស្រោមហើយចាគាត់ចឹងទៀតអឺលោភៈអត់ចាស់ហេលោភៈអត់ចាស់ហេចាស់តែរាងកាយហ្នឹងហើយអញ្ចឹងបានមនុស្សយើងពេលចាស់ទៅអាចកេះអន់សួរចិត្តអន់នេះហ្នឹងហើយរាងកាយនឹងងើបឡើងចង់រួយប៉ិនស្ដាប់គាត់អញធាក់ងាប់ឥឡូវទៅនេះស្រឹងអញ្ចឹងតែកែនឹងងើបឡើងចង់រួយហ្នឹងប៉ុន្តែបើនិយាយពីខឹងម្ដងម្ដងអញធាក់អញ្ចឹងនៅពេលដែលគាត់មិនតន់ឃើញផ្លូវអ្វីមួយយ៉ាងទៀតដែលល្អសម្រាប់គាត់ទេឲ្យគាត់លះបង់អាហ្នឹងពិតជាបាក់វាជារឿងញៀនមួយដែរដោយសារគាត់ឃើញកលាថារួទៅវាបានចេញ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 រហូតហើយដល់ឲ្យគាត់ឈប់ភ្លាមងាយហ្នឹងហើយ
ចិត្តគាត់គឺនៅតែចង់បានហ្នឹងហើយអញ្ចឹងវាទល់តែឲ្យគាត់ឃើញស្អីដែលមានតម្លៃលើសនឹងមួយទៀតសម្រាប់ជីវិតគាត់ព្រោះផងហើយកូនចៅគាត់អីដូចថាមានលុយមានកថាមានគូអស់ហើយអត់មានការគាត់អញ្ចឹងទេតែគាត់ថាគាត់ទៅថាលុយអីខែចូលទៅក្នុងនឹងច្រើនអញ្ចឹងគាត់ចឹងគាត់ខំសាងមកវិញដើម្បីថាអីតិចយកឲ្យអស់កូនចៅមានអស់វិញឲ្យពាក់កូនចៅទៅមកឲ្យអីតែកូនចៅមានតែចង់បានទេចង់ឲ្យគាត់សុខស្រួលសម្រាប់ទៅអពាក្យថាឲ្យដើរធ្វើបុណ្យដូចទម្លាប់ដែលយើងធ្វើនឹងយើងពិបាកបើនិយាយពីអាត្មាវិញអាត្មាសឹងថាចាស់ឲ្យដើរធ្វើបុណ្យដូចហាល់ថ្ងៃបើក្នុងចិត្តអាត្មាហ្នឹងអាត្មាអត់ចង់ទេពីព្រោះដើរទៅវាអត់កើតបញ្ញាដើរអាត្មាមើលញាតិញោមយើងដើរជុំកាលគាត់ហត់ណាទៅវត្តមួយទៅខេត្តមួយនិយាយពីដើររបន់វាជារឿងហត់មួយទៀតប៉ុន្តែគាត់អត់យល់អញ្ចឹងមែនអាត្មាដែលចង់រាល់ថ្ងៃដែលខំនិយាយណាស់ហ្នឹងគឺចង់ឲ្យតែមនុស្សមានសមាទិដ្ឋិឲ្យយល់ត្រូវសិនអត់ចង់ឲ្យទៅធ្វើអីឯងដូចពាក្យយើងនិយាយថាអើយចាស់ឲ្យឈប់ទៅធ្វើបន់ធ្វើទៀនទៅវត្តទៅអីមកយើងត្រូវសួរថាទៅវត្តហ្នឹងទៅធ្វើអីពួកអ្នកខ្លះវាធុញមែនទៅធ្វើអីជាងការទៅឃើញគេឆ្លោះគ្នាក្នុងវត្តហ្នឹងទៀតថារស់ស៊ីទៅវាឆ្លោះគ្នាទៅហើយទៅវត្តឆ្លោះគ្នាទៀតណ៎ទៅវត្តឬគេឆ្លោះគ្នាទៀតណ៎ធ្វើបន់ឆ្លោះគ្នាទៀតហ្នឹងហើយអត់ចាស់ទេអាហ្នឹងហ្នឹងហើយអត់អាចចោលបានហ្នឹងហើយថារបស់អស់ហ្នឹងគឺអត់ចេះគ្រប់គ្រាន់ហ្នឹងហើយវាឃើញតែរឿងផ្លូវតាត់ធ្វើបានរហូតអញ្ចឹងវាទល់តែឲ្យគាត់កើតបញ្ញាមួយឲ្យគាត់ពិចារណាឃើញស្អីដែលវាមានតម្លៃលើសអាហ្នឹងដល់បើកផ្លូវចិត្តផ្លូវគំនិតរបស់គាត់ឲ្យគាត់ឃើញស្អីដែលមានតម្លៃសម្រាប់គាត់នឹងលើសអាហ្នឹងបានគាត់លះអាហ្នឹងបានឬគោបើសិនជាចាយមួយបីតែគាត់ខំនឹងទៅហើយគឺវាសូនទៅទាំងអស់ហ្មងបានអឺដូចលោកជំទាវម្នាក់គាត់មកជួបអាត្មាពីមុនគាត់ខំចឹងគាត់ចាស់ដែរណាដល់តែគាត់ភ្ងាហ្មងបានគាត់ដឹងថាអ្នកដែលកំពុងប្រកួតប្រជែងជាមួយគាត់ពីមុនហ្នឹងសិតឈួតហ្នឹងអញ្ចឹងពាក្យនេះអាត្មាមិនមែនអ្នកនិយាយគាត់អ្នកនិយាយគាត់មានកូនប្រុសតែមួយនិយាយពីគាត់ខំដល់ពេលកូនហ្នឹងស្លាប់ហើយទ្រព្យសម្បត្តិគាត់ច្រើននៅកន្លែងផ្សេងផ្សេងអញ្ចឹងគាត់វាអស់វាខ្សោះដកសោះអញ្ចឹងទៅបានក្រោយមកគាត់ស្ដាប់អាត្មាចាប់ផ្ដើមយល់អញ្ចឹងទៅពីមុនគាត់សឹងថាវាខូចចិត្តខូចអីនឹងថាត្រូវធ្វើអីនឹងយកទ្រព្យសម្បត្តិទៅធ្វើអីប៉ុន្តែពេលគាត់ស្ដាប់យល់ទៅបានគាត់រស់ស៊ីនៅរស់ស៊ីធម្មតាប៉ុន្តែគាត់យកប្រាក់ចំណេញអីអីគាត់ទៅជួយប្រជាជនអីវិញគាត់រកផ្លូវដែលរត់ល្អឃើញហើយដល់គាត់ឃើញប៉ុន្តែគាត់ថាពេលដែលគាត់កំពុងវក់ជាមួយនឹងអាទ្រព្យសម្បត្តិអីហ្នឹងមិនបាច់ណានិយាយស្ដាប់បានទេស្ដាប់ចូលទេគាត់ថាដល់តែគាត់ដើរមកដល់ដំណាក់កាលនេះគាត់ក៏លេចទៅមើលមិត្តភ័ក្ដិគាត់វិញគាត់ថាស្អងកំពុងឈួតទាំងអស់កំពុងប្រកັບប្រចាក់គ្នាកំពុងតាស្អីស្អីឲ្យប្រកួតគ្នាក្រែងទៅចូលរួមការពាក់អាណាប្រមាណ $10,000ស្អីគាត់ថាឈួតនេះទល់តែមនុស្សយល់ថាស្អីដែលមានតម្លៃជាងហ្នឹងទៅឃើញអាហ្នឹងថាដូចឈួតបានប៉ុន្តែបើមនុស្សកំពុងតែឃើញតម្លៃអាហ្នឹង
គឺយកអាហ្នឹងទៅធ្វើក្រនបើហើយសង្គមយើងប្រកួតគ្នាដោយសារអញ្ចឹងហ្នឹងហើយស្រុកខ្មែរយើងហ្នឹងហើយចេញពីផ្ទះទៅដូចបងថ្មអីគេថាបើមិនបានពូលៀនបន្តិចបើមិនបាននេះបន្តិចគេថាដូចងាប់អញ្ចឹងចេញរួចប៉ុន្តែពីមុននៅនេះមុននៅនេះគេថាស្អីជួនកាលទៅណាក៏បានដែលខ្វល់ថាដាក់ស្អីពាក់អីស្បែកជើងផ្ទាត់អីក៏ទៅណាបានដែរនោះនេះហ្នឹងហើយហ្នឹងហើយมันមានជាខ្វល់អីទេអញ្ចឹងបានវាទល់តែបើកផ្លូវឲ្យគាត់ឬក៏គាត់ខ្លួនឯងហ្នឹងមានផ្លូវអីមួយដែលគាត់ពិចារណាឃើញថាវាមានតម្លៃជាងទ្រព្យសម្បត្តិនឹងទៀតអាហ្នឹងបានគាត់បន្ថយរឿងហ្នឹងកើតតែបើថាមិនទាន់ឃើញស្អីដែលវាមានតម្លៃជាងនឹងទេយើងទៅឲ្យគាត់បែរមកអត់កើតទេអញ្ចឹងមិនថា right understanding ហ្នឹងសំខាន់ណាស់ហើយដល់ពេលមនុស្សភ្ងាខ្លួនឯងអូចឹងសោះអាអ៊ូចឹងសោះហ្នឹងបានកើតតែយើងទៅបខំគាត់ម៉ែគ្រប់គ្រាន់ហើយអីអីចេះអត់ទេថ្មជួបច្រើនណាស់អ្នកខ្លះគាត់មានអ្នកអារឿងគាត់ប៉កែរ៉ូស៊ីឧទាហរណ៍អញ្ចឹងគាត់មានកូនគាត់ចេញទៅក្រៅអស់គាត់នៅស្រុកខ្មែរថ្មធ្លាប់ជួបហើយលើផ្ទាល់តិចទៀតគាត់មិនចៃយកលុយកូនណាអីចឹងណាហើយគាត់ចាស់គាត់ទៅធ្វើជាការធ្វើស្អីចំកូនចំអីទិញដីរាប់ម៉ឺនរាប់សែនដុល្លារយូរយូរកូនចេះតែណិតពុកនឹងថាឲ្យពុកនឹងសម្រាកទៅឲ្យគាត់ធ្វើបុណ្យធ្វើទានចាស់ហ្នឹងណាណាសឹកជុកគាត់វាប៉កែតាំងពីដើមនោះហ្នឹងហើយដល់អញ្ចឹងកូនផ្ញើមកកាលហ្នឹងអាលឺទូរស័ព្ទទៀតប៉ាកូនដាក់លុយទៅ3000ដុល្លារប៉ាយកចាយឈប់ធ្វើអីទៅគាត់ស្ដីឲ្យកូនវិញហ្មិចហ៎ហែងខ្វះកន្លែងទុកលុយហ៎បានផ្ញើឲ្យអញអីអីចឹងណាគាត់មិនចង់បានណាថាមើងងាយគាត់ទេចឹងបានទល់តែគាត់បានសែបគប់ត្រូវឬក៏សែបគប់នឹងបុគ្គលឬក៏ធัวដែលត្រូវឲ្យគាត់ភ្ងាខ្លួនអានឹងបានគាត់រកផ្លូវស្អីដែលប្រសើរជាងនឹងបានបើគ្រាន់តែថាគាត់ជាមនុស្សប៉ាកែរស់ស៊ីចឹងឯងហ្នឹងឈប់ទៅវត្តទៅអីគាត់នឹងឃើញណាអាអំពើតវណ្ណនឹងបានប្រយោជន៍អីទៅអង្គុយស្ដាប់បានវាទៅជាអបសុកវិញណាបើអញនៅនោះអញគិតលុយចិញ្ចលុយអូនអានោះមកនេះមិនដឹងធ្វើអីចឹងបានព្យាយាមធ្វើម៉េចឲ្យគាត់បានស្ដាប់ត្រូវហើយនឹងព្យាយាមឲ្យគាត់បានយល់ថាស្អីដែលមានតម្លៃលើសពីរបស់នឹងទៅទៀតពួកប្រជជនចិត្តជាងឲ្យវាជាបច្ឆិមអវ័យហើយខ្វះអីមនុស្សសម័យព្រះអង្គក៏ធ្លាប់តែមានចឹងដែរដូចជាមហាបាលអីហ្នឹងគាត់អ្នកចំនួនណាទៅចូលទៅស្ដាប់ធរដែលព្រះអង្គសំដែងទៅស្ដាប់ទៅវាយល់ទៅគ្មានចាំបាច់ទៅដល់ផ្ទះហើយប្រគល់ធរសម្បត្តិហ្នឹងឲ្យប្អូនអ្នករ៉ូស៊ីគាត់ទៅបួសតែហ្មងហ្នឹងតែពេលយល់ច្បាស់ចឹងគាត់ឲ្យប្អូនវល់បងអើយកុំបួសកុំអីយើងនៅប្រសក់ហ្នឹងបានហើយធ្វើបុណ្យធ្វើទានទៅចាំចាស់ចាំបួសចាស់មែនទេណាចាស់បែត9អីទៅចាំបួសណាមនុស្សដែលថាចាំចាស់ចាំធ្វើបុណ្យចាំចាស់ចាំអីវាតាំងពីដើមមកហ្មងចេះតែយល់អញ្ចឹងហើយបានមហាបាលគាត់ច្បាស់ក្នុងចិត្តថាធម្មតាតែចាស់ទៅចាំស្វែងរកសេចក្តីល្អក្នុងចិត្តហ្នឹងវាមិនដូចចិត្តទេពីព្រោះអវយវៈរបស់បុគ្គលចាស់តែចាស់មែនទែនឈប់ស្ដាប់បង្កប់ហ៎ភ្នែកលែងច្បាស់តិចលែងវៃ
សពគ្រប់ទាំងអស់ហើយម្យ៉ាងទៀតពុំថាឡើយទ្រព្យសម្បត្តិទាំងអស់នេះសំបីតែបុត្រស្មាមីភរិយាសំបីតែខ្លួនឯងហ្នឹងក៏យកទៅអត់បានដែរអាហ្នឹងក៏ភងាខ្លួនណាដល់តែមានភងាអញ្ចឹងបានកែកើតបើខណ្ណាយើងអ្នកប្រាប់ឲ្យធ្វើអញ្ចេះឲ្យធ្វើអញ្ចោះអាហ្នឹងអត់បានហើយម្យ៉ាងទៀតយើងឋានៈជាកូននេះកាន់តែបាក់ញ៉ៃមែនទេហ្នឹងហើយអញ្ចឹងឯងអញ្ចឹងកុំតាន់អែលឲ្យគាត់ឈប់អីមានបន្ថែមមានបន្ថែមឲ្យគាត់ធ្វើអីមួយដើម្បីឲ្យគាត់យល់ដឹងពីជីវិតនឹងបានខ្លះហ្នឹងហើយបន្ថែមឧទាហរណ៍ដូចជាណែនាំឲ្យគាត់ស្ដាប់ធម៌ឬក៏ឲ្យគាត់ចូលរួមបដិបត្តិជាមួយគេមួយអាទិត្យអីយ៉ាងនេះខ្ញុំគាត់ឲ្យចេញទៅមកខ្លះហ្នឹងហើយហ្នឹងហើយគាត់ធោះអីនៅស៊ីមរៀបអីទៅគេចាស់ចាស់ទៅយើងទៅបានមកដៃគេឡើងគាត់ឡើងគាត់ធោះអីបានទៅមកចិត្តគាត់នៅជាប់តាមហ្នឹងឯងហ្នឹងឯងប៉ុន្តែបើគាត់ជាមនុស្សរវល់អញ្ចឹងយើងឲ្យទៅសំណាក់បដិបត្តិរອບអាទិត្យអីគាត់ទៅមិនរួចទេតែឲ្យគាត់ឆ្លៀតប្រចាំថ្ងៃវិញឧទាហរណ៍ថាឆ្លៀតប្រចាំថ្ងៃឲ្យដាក់កាលវិភាគតែមួយថ្ងៃកន្លះម៉ោងអីឲ្យគាត់ស្ដាប់ជាចំណៃផ្លូវចិត្តរបស់គាត់បន្ថែមនិយាយរួមទៅសុំឲ្យគាត់បន្ថែមវិញប៉ុន្តែអ្វីដែលឲ្យគាត់ស្ដាប់ហ្នឹងគឺជាពាក្យសម្ដីដែលនិយាយពីហេតុផលជីវិតមិនមែនគាត់និយាយឲ្យសប្បាយចិត្តនិយាយរឿងកផ្លែងមិនហ្នឹងឯងឲ្យយល់ពីជីវិតពាក្យដែលឲ្យយល់ពីជីវិតហ្នឹងបានគាត់អាចរកផ្លូវមួយឃើញដោយខ្លួនគាត់ជាងបានព្រះសម្មាសម្ពុទ្ធព្រះអង្គមិនដែលបង្ខំបង្វែរនរណាឲ្យធ្វើអីដែលគេមិនតន់យល់ទេព្រះអង្គខំតែបយល់នៅពេលយល់ហើយអ្នកនោះនឹងសម្រេចផ្លូវដើរដោយខ្លួនឯងអញ្ចឹងតាមគំនិតអាត្មាគិតថាមិនបាច់ឲ្យគាត់ឈប់ទេបន្ថែមឲ្យគាត់មានការងារជាប្រចាំមួយឲ្យស្ដាប់តែកន្លះម៉ោងមួយថ្ងៃអីចឹងទៅដើម្បីជាអាហារផ្លូវចិត្តរបស់គាត់នឹងចឹងនឹងស្ដាប់ទៅចឹងហ្នឹងបាទយើងនិយាយអីក៏ដល់ទៅខ្លះនិយាយទៅចូលរដំល្អនិយាយសាប់ចូលទៅគេខ្លះនិយាយបានបាទហើយដឹងតែស្គាល់គុណម៉ែឪទៅបានហើយដឹងហើយចេះដឹងខ្លួនឯងអឺជើងកាលយើងទៅកាន់តែបខំឲ្យគាត់ឈប់គាត់កាន់តែចង់ឈ្នះព្រោះចង់ឈ្នះនិយាយបានព្រោះយើងជាកូនកូននឹងបាក់និយាយហ៎ចឹងមិនថាចាស់ចាស់ចេះនិយាយថាអីម្ដាយមួយចិញ្ចឹមកូនប្រមាណបានដល់ពេលកូនចិញ្ចឹមវិញមកចិញ្ចឹមមិនបានម៉ែរឹងសឹងអីជាងកាណាណាហើយយើងជាឪពុកជាម្ដាយជាងកាលកូនយើងថាស្ដីអីអត់មានណាថាអីទេណាតែតើកូនហេតុហ៊ានស្ដាប់ថាស្ដីឲ្យគាត់រឿងទៅមកហើយម្យ៉ាងគាត់ជឿអបិយជំនឿបាទជឿគ្រូជឿអីនិយាយអីលីអីទីគាត់ជឿណាគាត់នឹងចាស់ទៅអត់មានកូនណារស់នៅបានជាមួយទេចុះមកគាត់នៅជាមួយបានគាត់ញ៉ាំញ៉ាំញ៉ាំតែទៀតអត់គាត់ជឿហើយគាត់អត់ពេលគាត់ខឹងគាត់ជួយគេនិយាយចឹងថាគ្នាកូនហ្នឹងនៅបានគាត់ថាអារអារអំចឹងមួយចឹងគាត់ចិត្តតែទឹកថាអញហោកអញសោកលើពួកអស់ស្អីអីចឹងអញងប់ម្នាក់ឯងអត់មានអាណាគាត់ចិត្តគាត់ជឿចឹងហ្មងហ្នឹងហើយគឺថាខ្ញុំឃើញអូនមីចាស់ចាស់ចឹងមកម្ដាយខ្ញុំបានចឹងអីនឹងយ៉ាងណាទៅស្រួលអាចមានពេលវេលាញ៉ាំបាយជាមួយមានក្ដីសុខអត់គាត់អត់មានពេលវេលាញ៉ាំហ្នឹងហើយអត់អីទេអានេះវាជាសេចក្តីសុបាយរបស់គាត់មួយយ៉ាងដែរយើងឃើញថាគាត់ការទុកប៉ុន្តែគាត់សុបាយទៅក្នុងរឿងហ្នឹងរបស់គាត់ហ្នឹងហើយឲ្យគាត់ទៅបន្តិចទៀតទៅម្ដងហ្នឹងទៅបន្តិចទៀតហ្នឹងហើយមកលឺឈាមផង
បាទគាត់ធ្វើប៉ែកណៃចេះញ៉ាំឆ្នាំហើយអត់សូវភាសាអីទេគឺរវល់ចឹងអត់បានអត់អីទៅពេលខ្លះចេះញ៉ាំមីញ៉ាំអីចឹងទៅអត់មានសុខភាពគាត់អត់សូវល្អញ៉ាំហំដែរហ្នឹងហើយចូលក្នុងរាងកាយតែគាត់បាក់ចេះទៅបាក់ប៉ណ្ណាអឺការនិយាយជាមួយឪពុកម្ដាយវាមិនដូចគ្នាឯងថ្មមិនដឹងថាយ៉ាងម៉េចឯងព្រោះថ្មមានបទពិសោធន៍និយាយជាមួយញោមវាអត់ដែលពិបាកហើយអញ្ចឹងដល់ក្នុងក្រុមគ្រួសារដតីឬកូនបាក់និយាយហ្នឹងថ្មវាអត់ដែលពណ៌អារម្មណ៍ហ្នឹងត្រូវណាព្រោះថ្មជាមួយញោមវាអត់ដែលពិបាកណាស្ដាប់តើហ្នឹងហើយពួកចង់ទៅលើចិត្តយើងហ្នឹងហើយយើងចិត្តធ្វើចិត្តឲ្យស្ងប់គឺបាទដោយសារប៉ិនមានកលែងពិបាកដែរពិបាកថាបើសិនជាយើងមានកិច្ចអីនិយាយជាមួយគាត់ហ្នឹងមុខគេមុខឯងគាត់ប្រាប់ហ្នឹងហើយគាត់ប្រាប់ឲ្យស្រេចហ្នឹងហើយហើយពេលដែលអាត្មានិយាយដឹងមិនជឿកាលអាត្មាត្រូវបំភ្លេចខ្លួនឯងថាជាស្អីគឺទុកខ្លួនឯងថាជាកូនតែមួយមុខឯងយើងរៀនបានអីយើងជាគ្រូស្អីណូអត់យកតំណែងនឹងយកទៅនិយាយមួយគាត់ឯណាជាមួយនិយាយមួយគាត់ហ្នឹងមុននឹងចូលទៅដល់បញ្ហាដែលអាត្មាចង់និយាយអាត្មានិយាយអីផ្សេងពីនេះពីនោះគ្រួសារយើងចេះនិយាយពីរស់នៅក្នុងសង្គមចេះដល់ចំចំណុចទៅបានញោមអាត្មាសុំនិយាយរឿងមួយបានដែរបាននិយាយទៅស្ងាត់និយាយអីក៏បានដែរអញ្ចឹងបានដល់កន្លែងនិយាយនឹងសុំឱកាសហ្នឹងហើយនឹងវិធីដែលអាត្មានិយាយមួយញោមហីអញ្ចឹងមែនហើយម្យ៉ាងមកពីគាត់ដាក់ខ្លួនផងអាត្មាគិតថាពុកម្ដាយខ្លះច្រើនមែនអ្នកតែញោមអាត្មាក៏អត់មែនអ្នកគាត់ថាពូពីក្មេងមកពេលអាត្មាមករៀនអាត្មាត្រឡប់ទៅវិញហ្នឹងគាត់បដៅអាត្មារហូតហើយអាត្មាដាក់ខ្លួននៅគាត់បដៅរហូតដល់ពេលអាត្មាមកធ្វើគ្រូប្រហែលឆ្នាំនោះគាត់ឈប់និយាយអាត្មាចេះសួរខ្ញុំមិនមិននិយាយទៀតនិយាយស្អីធ្វើគ្រូហើយហ្នឹងហើយហើយវាពេលវេលាដែលលោកកូននិយាយឲ្យកណាស្ដាប់ម្ដងគាត់ទៅរៀនយូរគង់ទៅចេះច្រើនហើយហ្នឹងហើយគាត់ដាក់ខ្លួនអញ្ចឹងហ្នឹងហើយតែដាក់ខ្លួនទៅយើងក៏មិនមែនថាអាងទៅគាត់ដាក់ខ្លួនឯងមុននិយាយអីនៅតែប្រើអាមโนសេចក្ដីណាហ្នឹងហើយដល់និយាយទៅដូចជាអត់ដែលថារឿងអីដែលនិយាយគ្នាអត់បានទេវាអាត្មាទៅឥណ្ឌាទៅអីអាត្មាជាស្និទ្ធស្នាលជាមួយញោមឯងលោកផ្សេងផ្សេងសោះលោកគ្រូធំធំគេថាអីមើលលោកស្និទ្ធស្នាលមួយញោមដល់ហ្មងអាត្មាថាញោមនិយាយមិនត្រូវមុំទៅនិយាយមួយប្រពន្ធមិនត្រូវណែហើយលោកអង្គផ្សេងលោកបានតែមួយគេជាមួយបរិស័ទផ្សេងអីហ្នឹងលោកនិយាយបានដល់អស់6និយាយយកលោកថានិយាយមួយញោមលោកលើសពី10ម៉ាត់ឆ្លោះគ្នាណែអាត្មាក៏មិនយល់ដែរអាហ្នឹងប៉ុន្តែអាត្មាជាមួយញោមស្រួលតែហ្មងពេលអាត្មាដាក់ម៉ូចឹងពោះព្រោះញោមអាត្មាក៏នៅជនបទចឹងដែរហើយពាក្យហ្នឹងវាជាប់ពាក្យហៅថាពាក្យក្រៀមអភាសាពាក្យខ្លះមកវាមានចេះចាស់ខ្លះអីចឹងណាណាដល់ពេលមកអាត្មាព្យាយាមឲ្យគាត់កែប៉ិនមិនគាត់ភ្ញាក់ភ្លាមនៅនឹងហើយស្ដីឲ្យគាត់ភ្លាមអត់ទេដល់ពេលស្ងាត់ហើយពេលនិយាយជាមួយគេអីបើគិតថាអូនិយាយហ្នឹងវាចូលដល់រឿងអីសាមានម៉ូដឹងគ្នាដែរលឺលើថ្មានិយាយហ្នឹងហើយដូចចឹងទៅវាជារឿងសងគ្នាទៅវិញទៅមកញោមកាលអាត្មានៅក្មេងៗក៏ចឹងដែរស្ដីបដៅកូនអ្នកផ្ទះជិតខាងអត់ដឹងអត់ដែលដឹងដែរហើយដល់ពេលអាត្មាកែញោមអាត្មាវិញក៏គ្មានណាដឹងថាអាត្មាកែញោមអាត្មាយ៉ាងម៉េចដែរគឺឃើញថាស្រួលហ្មង
ស្រួលហ្នឹងស្រួលហើយលោកផ្សេងផ្សេងខ្មែរប្រាប់ពីកលឹះគេអីលោកថាយកទៅប្រើអត់ជោគជ័យថាអត់ជោគជ័យមនុស្សវាខុសគ្នាហ្នឹងហើយអញ្ចឹងបានវិធីសាស្ត្រមួយមិនអាចយកទៅប្រើត្រូវគ្រប់មនុស្សហើយវាខុសមនុស្សដែរមនុស្សខ្លះយើងយកពាក្យហ្នឹងយកទៅនិយាយដែរបែកមាត់ហ្នឹងអញ្ចឹងប៉ិនក្រាន់ថាដូចស្មាថាហ្នឹងយើងទៅហាមគាត់ប្របាក់ជាពិសេសមនុស្សប្អូននិយាយបងកូននិយាយម៉ែឪសិស្សនិយាយឲ្យគ្រូគឺសិស្សប្របាក់នឹងព្រោះមានអ្នកហ្នឹងវាពិបាកមែនតើអញ្ចឹងបានអាត្មារកគន្លឹះឃើញថាមនុស្សយើងកាន់តែធំកាន់តែខ្ពងខ្ពស់កាន់តែរកការពិតអត់ឃើញព្រោះការពិតអត់ឃើញមនុស្សនៅជុំវិញយើងមិនដឹងថានរណាស្រឡាញ់យើងមែនតើនរណាស្អប់យើងឯងអញ្ចឹងបានយើងឃើញថាអ្នកខ្លះធ្លាប់មានធ្លាប់អីឃើញគេបំរើអីញ៉ៃញ៉ៃដល់ធ្លាក់ខ្លួនគ្រឹបបាត់អស់លីងដល់អញ្ចឹងបានដឹងថាអូអ្នកមកចិត្តហ្នឹងមិនមែនមែនទេណាគេឃើញស្អីហ្នឹងហ្នឹងគេឃើញស្អីហ្នឹងឃើញស្អីហ្នឹងវិភាសិតអង់គ្លេសមួយគេថាឆ្កែដែលបក់កន្ទុយដាក់អ្នកមិនប្រកាសតែស្រឡាញ់អ្នកជាងនំប៉័ងនៅក្នុងដៃរបស់អ្នកមែនទេមិនប្រកាសទេឃើញនំប៉័ងហ្នឹងតែណាមានកូនឆ្កែទៅណាស់ដែរចេញទៅក្រៅអត់មានកាន់ចានបាយមានកាន់អីដែរតាមនោះហើយបើមិនចេញទៅកាន់ចានបាយរត់តាមពីក្រៅអឺពេលហ្នឹងអូស្រឡាញ់ណាហ្នឹងហើយអញ្ចឹងបានថ្មនិយាយពាក្យថាគោរពហើយនឹងខ្លាចហ្នឹងវាខុសគ្នាមនុស្សភាគច្រើនជាពិសេសនៅស្រុកខ្មែរយើងចូលចិត្តឲ្យគេខ្លាចណាធ្វើមិនស្រួលហើយសុំទោសអញភ្លាមថ្មតាមពិតអាសុំទោសបែបហ្នឹងណាដឹងយកមកធ្វើអីនឹងយកមកធ្វើអីសុំទោសពិតប្រកបបើទល់តែមនុស្សនឹងនឹងអាភ្ញាក់ខ្លួនអូខុសមែនសុំទោសអាហ្នឹងបានសមគួរទទួលហើយឬឃើញគ្នានិយាយខុសអីអ្នកអញទុកឱកាសឲ្យបើមិនសុំទោសទេចេះហើយសួរថាស្អីសុំទោសនឹងសុំទោសមិនខ្ញុំបាត់ពីក្មេងហ្នឹងបងក្មេងនឹងបើអត់សុំទោសទៅអលេចូលហ្នឹងបើខំតែបានខ្លាញ់ខ្លាយហ្នឹងហ្នឹងហើយខ្លាញ់ខ្លាយតែអាហ្នឹងហ្នឹងហើយបាទមើលល្អជាងពាក្យសម្ដីត្រូវហើយពាក្យសម្ដីបានតែនិយាយនឹងចឹងទៅមើលផ្សេងក៏ត្រូវហើយ time answer ពេលវេលាជាចម្លើយឲ្យយើងនឹងហើយខ្ញុំបានតែនិយាយសុំទោសអរគុណបណ្ដាចិត្តចឹងអាត្មាពីមុនតែបញ្ចប់អីមកទាំងសុំទោសបើនិយាយខុសអីអីឥឡូវឈប់សុំទៅទៀតកាន់តែប្រាប់ថាបើកន្លែងណាដឹងនិយាយខុសកុំយកទៅបានព្រោះពូនិយាយនឹងអត់មានតាំងចិត្តឲ្យខុសផងនឹងពេកមកកន្លែងសុំផងឲ្យចេះរកកន្លែងទៅនឹងនឹងសុំឲ្យច្រើនពេកដាក់ផងជាពុកនឹងគេអានប្រេននឹងអានមិនអាយលូវអានប្រេនអាយកោចនឹងចឹងមានអីទៀតទេចឹងចំណាសុំឈ្មោះតាមឯកនមួយថ្ងៃនឹងមានទេមិនថាលោកយើងដែលកើតមកហើយគេថាមានធ្វើទាំងអំពើល្អទាំងអំពើអាក្រក់ណា
ហើយតើដល់ពេលយើងចុងក្រោយទៅបានទទួលលទ្ធផលមួយណាមុនគឺសូមគុណអណាខ្លាំងជាងអានឹងឲ្យផលណាខ្លាំងជាងអានឹងឲ្យផលມັນប្រកាសថាយើងធ្វើល្អច្រើននឹងវាពិតជាល្អទេវាសំខាន់ថាចិត្តយើងវាដកជាប់នឹងស្អីខ្លាំងណាព្រោះយើងចែកឋានទៅនឹងរបៀបដូចជាតកៅបាក់ខ្នងអញ្ចឹងនៅក្នុងន័យធម៌លោកឧទាហរណ៍ច្រើនហើយកម្មនឹងវាមិនមែនចាំដល់តែស្លាប់ទេសូម្បីតែបច្ចុប្បន្នហ្នឹងក៏វាមានឈ្មោះថាទិដ្ឋធម្មវេទនីយកម្មទិដ្ឋធម្មវេទនីយកម្មមានន័យថាជាកម្មដែលឲ្យផលនៅបច្ចុប្បន្នជាតិយើងហ្នឹងហ្នឹងងាយងាយជាងកាលណាវាខ្លាំងពេកទៅវាឃើញភ្លាមណាស់ដូចជាគេខ្លាំងពេកវាវាយបែកមាត់អីចឹងទៅអាហ្នឹងវាខ្លាំងពេកហ្នឹងហើយអឺជួនកាលយើងខំធ្វើល្អធ្វើល្អវាអត់ឲ្យផលផងពេលហ្នឹងគិតថាវាត្រូវបានផលចេញចេញចេញចេះវានៅតែគេស្អប់ដដែលអញ្ចឹងតែខណៈយើងនិយាយថាធ្វើល្អបានល្អធ្វើអាក្រក់បានអាក្រក់យល់ប៉ុណ្ណឹងអត់អស់ហេអត់អស់រឿងដែលយើងត្រូវយល់ទេព្រោះបើយើងនាំគ្នានិយាយធ្វើល្អបានល្អធ្វើអាក្រក់បានអាក្រក់ខំធ្វើល្អសងប់គេមកធ្វើបាបខកចិត្តនឹងអាពាក្យហ្នឹងទៅទៀតឃើញទេព្រោះស្អីក៏វាកើតពីបច្ច័យពីហេតុរបស់វាដែរមិនទាំងឲ្យតរៀនខ្លាំងទៅប្រឡងជាប់អត់ទេអ្នករៀនខ្លាំងប្រឡងធ្លាក់ដែរវាជឿនកាវាចេញចំមកអត់ចេះចំខប់មុខវិជ្ជានោះហើយដូចសម័យមុនមុនគ្រូគ្រូបរៀនសិស្សរៀនភាសាបាលីអីហ្នឹងដល់សិស្សទៅប្រឡងសិស្សប្រឡងជាប់គ្រូធ្លាក់ក៏មានដែរនោះហើយអញ្ចឹងពាក្យថាបច្ច័យហើយផលរបស់វានឹងមិនមែនថាសេចក្តីល្អវាពិតជាត្រូវញ៉ាំងផលល្អឲ្យកើតឡើងភ្លាមនឹងអត់ទេជួនកាលអាសេចក្តីអាក្រក់នឹងញ៉ាំងផលល្អឲ្យកើតក៏មានដែរអហើយអាសេចក្តីអាក្រក់នឹងញ៉ាំងអាសេចក្តីល្អឲ្យកើតក៏មានដែរនឹងអាចតែជាអនត្តាធម៌វាមិននៅលើអំណាចយើងក៏ប៉ុន្តែគ្រាន់តែថាបើយើងសន្សំសេចក្តីល្អច្រើនវាមានឱកាសទទួលផលល្អនឹងច្រើនតែប៉ុណ្ណឹងឯងដូចជាយើងរៀនច្រើនវាឱកាសដែលត្រូវប្រឡងជាប់នឹងច្រើនជាងអ្នកអត់រៀនតែឲ្យទៀងថាឲ្យតែរៀនពិតជាប្រឡងជាប់ no guarantee ជួនកាលធ្លាក់ដែរណាហើយអ្នកគេមិនសូវរៀនពិតជាប្រឡងធ្លាក់ក៏មិនទៀងដែរជួនកាលចិញ្ចំមកគេចេះជាប់បដ້ອຍញោមម្នាក់ក៏លើកការថ្មនៅរៀនក៏និយាយរឿងក៏ថ្មចង់អសោចសញ្ញាគាត់ញាបាត់គាត់មានទាំងអស់គាត់ប្រឡងជាប់រហូតឲ្យតែគាត់រៀនប៉ុន្តែឲ្យគាត់ធ្វើការអត់កើតទេគាត់ថាដោយសារពេលចិត្តប្រឡងខ្មោចប្រាប់គាត់រហូតហើយគាត់ទៅមើលចាំតែប៉ុណ្្នឹងប្រឡងទៅចេញអាហ្នឹងមែនអញ្ចឹងឯងនោះគាត់យល់សពឃើញយល់សពឃើញឯកសារហ្នឹងទំព័រប្រមាណគាត់អស់មុនតិញដល់ប្រឡងជាប់អាហ្នឹងចេញតែអាហ្នឹងហើយដល់អញ្ចឹងគាត់អាងអាហ្នឹងតាំងពីថ្នាក់តូចមកគាត់មិនខំរៀនប៉ុន្មានទេព្រោះឲ្យតែចិត្តប្រឡងគាត់យល់សពឃើញមុនគាត់ថាអេមានដឹងប៉ុន្តែសញ្ញាបត្រគាត់មានមែនតែឲ្យគាត់ធ្វើអីក៏គាត់ធ្វើអត់កើតដែរគាត់បោះទៅសម្រាមនៅសាលានោះសញ្ញាបត្រគាត់មានអត់មែន
នឹងអាងចិត្តប្រឡងចាំត្រៀមថាហ្នឹងហើយបាច់រៀនណាបាច់រៀនអីណាទៅលេងអញ្ចឹងទៅហើយអាងទៅពេលប្រឡងវាមានគេឲ្យតំណឹងមុនហ្នឹងហើយគាត់ទៅអូសតែប្រមាណទៅពូរៀនតែប៉ុណ្ណារៀនមើលតែចេះប៉ុណ្ណឹងគាត់ដើរលេងហ្នឹងដល់ប្រឡងចេញយូរហ្នឹងមែនសញ្ញាបាត់ស្អីស្អីគាត់មានគាត់បរិຫານមានមែនស្មានគាត់ថាលេងមានមែនប៉ុន្តែឲ្យគាត់ធ្វើអីអត់ចេះអត់ចេះគេក៏មិនមានគាត់ចេះតែបន្តិចណាចេះតែបន្តិចនោះហើយបើនិយាយពីពេលចែកឋានលោកឧទាហរណ៍តាមធួអញ្ចេះឧទាហរណ៍ថាកម្មច្រើនយ៉ាងណាក៏ដោយជាកម្មល្អជាកម្មអាក្រក់ដែលយើងកសាងនោះវាច្រើនដងអាល្អក៏ច្រើនដងអាក្រក់ក៏ច្រើនដងប៉ុន្តែកម្មដែលអាចឲ្យផលមានតែមួយក្នុងចំណោមកម្មទាំងអស់ហ្នឹងនៅពេលដែលឲ្យបដិសន្ធិតែលោកឧទាហរណ៍ដូចជាគោនៅក្នុងក្រោលពេលព្រឹកហ្នឹងម្ចាស់ក្រោលទៅបើកឲ្យចេញតែមួយឯងហ្នឹងយកតែមួយឯងអញ្ចឹងកុសលលោកតំណាងឲ្យគោសអកុសលតំណាងឲ្យគោខ្មៅនៅពេលហ្នឹងលោកនិយាយមានពីរន័យបើសិនបើគោសច្រើនជាងឧទាហរណ៍គោសមានដល់ទៅ100គោ10មានអាគោខ្មៅមានតែ10អញ្ចឹងឱកាសដែលបានចេញអាគោសវាច្រើនជាងឱកាសប៉ុន្តែបើសិនអាគោស100មែនតែវាខ្សោយខ្សោយគោខ្មៅតែ10មែនតែវាខ្លាំងវាអាចបោះគេបោះឯងចេញបានអញ្ចឹងប៉ុន្តែមានប៉ុន្តែមួយទៀតគោខ្មៅតិចក៏ដោយខ្សោយក៏ដោយតែវានៅមាត់ច្រកស្រាប់ចេញមកមុនដែរអញ្ចឹងហើយបានជានៅក្នុងមហាកម្មវិភង្គសូត្រអ្នកបញ្ញត្តិថាអ្នកធ្វើបុណ្យពិតជាទៅឋានសួគ៌អ្នកធ្វើបាបពិតជាទៅឋានរូបក៏អត់ឯកភាពទេព្រោះវាអត់ទៀងទេពេលចិត្តស្លាប់ចិត្តយើងមិនយើងអត់ដឹងទេអ្នកធ្វើបុណ្យខ្លះធ្លាក់នរកក៏មានដែរពួកអីព្រោះបុណ្យវាច្រើនមែនវាមានបាបខ្លះដែរតែពេលចិត្តស្លាប់នឹងវាសៅមងចិត្តគិតអីគេដោយរឿងមលិកាអញ្ចឹងធ្វើបុណ្យច្រើនណាស់ប៉ុន្តែដល់ពេលចិត្តស្លាប់ទៅវានឹកឃើញរឿងខ្លួនឯងកុហកប្តីចិត្តតែសៅមងចិត្តសៅមងសៅមករឿងកុហកប្តីប្រុចទៅនរកបាត់អញ្ចឹងណាអញ្ចឹងឲ្យបានជាក្រៅពីការធ្វើកុសលអីធម្មតាហ្នឹងការសិក្សាឲ្យយល់ពីអនត្តាធម៌នេះបានធ្វើឲ្យយើងអត់សៅមងចិត្តអនត្តាធម៌មានន័យថាកុសលក៏ដោយអកុសលក៏ដោយសុទ្ធតែជាត្រៃលក្ខធម៌វាមិនមែនយើងទេហើយបើកាលណាយើងចេះតែគិតថាយើងធ្វើខុសយើងធ្វើអីវានាំឲ្យក្តៅក្រហាយណាធម៌ណាដែលកើតហើយបើកើតទៅបាបក៏ដោយកើតហើយហើយកើតទៅយើងមានចង់ឲ្យវាកើតណាហ្នឹងអ្វីដែលយើងត្រូវធ្វើតទៅទៀតគឺសេចក្តីល្អតទៅទៀតហ្នឹងដូចយើងដើរដួលហើយដួលហើយហើយធ្វើម៉េចមានតែងើបដើរតទៅទៀតកុំឲ្យស្ដៅស្ដាយអានលងភក់ដែលយើងធ្លាក់ហ្នឹងបញ្ហាដែលយើងរាល់ថ្ងៃពុទ្ធបរិស័ទហ្នឹងយើងចេះត្រឹមតែដូចខ្មែរហៅថាបរិស័ទបេប៊ីហ្នឹងហើយគឺយើងគណចេះធ្វើអូធ្វើបន់ទៅធ្វើកុសលទៅប៉ុន្តែឲ្យរៀនលះយើងអត់យល់ពាក្យថាលះហ្នឹងមិនមែនលះតែអកុសលទេសូម្បីកុសលហ្នឹងក៏លះវាទៀតយើងជួនកាលយើងសប្បាយចិត្តនឹងការធ្វើបន់ធ្វើកុសលអូបានធ្វើនេះធ្វើនោះសប្បាយចិត្តអាហ្នឹងនៅជាបេប៊ីឡើយតែបើបញ្ញាចម្រើនឡើងទោះបីជាកុសលក៏អត់ជាប់មួយវាដែរ
ល្អក៏ដោយអីក៏ដោយដូចពួកកុសលនឹងប្រៀបដូចជាថ្នាំលេបសម្រាប់ព្យាបាលរោគអកុសលដូចជាមេរោគកុសលដូចជាថ្នាំព្យាបាលរោគយើងដែលដឹងពីសុខភាពរបស់យើងយើងមិនមែនត្រេកអរនឹងលេបថ្នាំទេតែថ្នាំនឹងចាំបាច់ជៀសវាងមិនបានត្រូវតែលេបពីព្រោះវាមានមេរោគតែប៉ុណ្ណឹងឯងអើពេលយើងបាក់ជើងបាក់ដៃហើយគេរុំប៉ងស្មងឲ្យយើងមិនទៅអអីមិនបានគេរុំឲ្យនឹងទេអញសង្ហាប៉ុណ្ណេះមែននេះកុសលនឹងដូចអានឹងអញ្ចឹងប៉ិនអត់វាអត់បានបើអត់វាមេរោគវារើតែប៉ុណ្ណឹងប៉ិនពេលដែលយើងនៅឆោតឆោតអាចអមួយវាដែរណាអាត្មានៅពីក្មេងបើថាកោសខ្យល់ត្រូវកោសឲ្យកោសហមដើម្បីប្រាប់គេថាអញឈឺអានឹងនឹងចាស់ឲ្យក្មេងហ្នឹងក្មេងអើហើយបើថាបានបិទកៅអ៊ីអីបន្តិចអឲ្យគេឃើញអាកៅអ៊ីហ្នឹងថាឈឺឲ្យគេអាណិតហ្នឹងហើយមិនបាច់ទៅរៀនហើយកោសនេះអស់ឲ្យពពាក់អើទៅវាបាត់បូមក្បាលទៀតឲ្យវាឃើញសញ្ញាថាអញឈឺប៉ុន្តែធៀបពិតទៅអាបូមក៏ដោយដល់ពេលយើងធំមែនតេនយើងពេញវ័យមែនតេនអត់ហ៊ានមកបូមហ្នឹងខ្មាស់គេវិញមែនទេបាត់យូទៅស្នាមវាយូរពេកហ្នឹងប៉ុនពីក្មេងអត់ឲ្យក្រហមខ្លាំងឲ្យតែជាប់ខ្លាំងអហ្នឹងដូចពេលយើងយល់តិចតិចហើយយើងជ្រះថ្លានឹងប៉ុនអូបានធ្វើប៉ុននេះសុបាយណាស់សុបាយណាស់អាហ្នឹងប៉ុនកូនក្មេងដល់ពេលលោកអ្នកយល់ពីជីវិតមែនទែនអត់មានមកសុបាយអីមិនបានធ្វើប៉ុននេះតែគ្រាន់តែជាកិច្ចដែលអញគប្បីធ្វើជិះវាអត់កើតអញ្ចឹងឯងហ្នឹងសំបីតែខ្លាយជាកូនកតញ្ញូបានគេសរសើរទៅអូកូនល្អថាទេវាអត់មាននៅលើរឿងគេសរសើរហ្នឹងផងហ្នឹងហើយវាជាកិច្ចដែលយើងក៏បីធ្វើតែប៉ុណ្ណោះហើយអញ្ចឹងបានជាព្រះអរិយបុគ្គលលោករួចពីលោកនេះមានរួចពីអាហ្នឹងរួចពីអាក្រក់រួចពីល្អអីទាំងអស់ហ្នឹងនៅសល់តែជាកិរិយាមានន័យថារាល់ការធ្វើវានៅក្នុងផែនរបស់លោកថាឬហ្នឹងត្រូវតែធ្វើឧទាហរណ៍ថាយើងមានផ្ទះអត់មានមកសុបាយអូអញមានផ្ទះលោចេះចឹងអត់ទេតែជីវិតហ្នឹងអត់ផ្ទះវាអត់កើតនឹងក្តៅត្រូវការផ្ទះត្រូវការ heater ត្រូវការអីធម្មតាមែនតែគណៈដាក់ heater មកនិយាយពីអង្គុយសើចរហូតមែនទេមកវាក្តៅពេកតើបានត្រូវការនឹងឬក៏បានប្រគុណស្អាតនោះអង្គុយក្នុងប្រគុណអាញឹមដាក់ប្រគុណអញស្អាតថាអត់ទេមកពីត្រូវការប្រើវាអញ្ចឹងនៅពេលដែលយល់ពីកុសលអកុសលមែនទេដឹងថាអកុសលនេះវាអាក្រក់វានាំផលជាទុក្ខហើយកុសលវាទៅជំរះអកុសលសោះអញ្ចឹងនៅពេលដែលយើងធ្វើកុសលនឹងស្មើនឹងយកថ្នាំទៅកម្ចាត់មេរោគស្មើនឹងយកអំបោះទៅបោះធូលីចេញតែប៉ុណ្្នឹងអត់មានអអីមួយវាទេហើយបើវាស្អាតស្រាប់ខ្ជិលបោះទេមែនទេតែវាបើមិនបោះវាអត់ស្អាតបានជាត្រូវការបោះអញ្ចឹងការបំពេញកុសលទាំងឡាយនឹងស្មើនឹងការសម្អាតធូលីស្មើនឹងការសម្អាតចិត្តហើយអត់ជាប់មួយវាទេនឹងដល់អត់ជាប់ជាមួយវាចិត្តនឹងស្លាប់ណាដល់ចិត្តស្លាស់ទៅសុគតិរបស់យើងល្អហើយប៉ិនយើងរាល់ថ្ងៃហ្នឹងខ្លាចខ្លាចតែពេលចិត្តស្លាប់ទៅនឹងនឹកបន់វាមិនឃើញអញ្ចឹងភ័យអញដឹងមិនម៉ាមិនម៉ាដល់ពេលយល់មែនទេថាទៅណាទៅនឹងទៅណាទៅនៅរួងយើងធ្លាប់ទៅតែកំភៃពេកថាទៅទៀតទៅណាទៅណាទៅនឹងទៅដូចពីពុបប្រជាតមកយើងក៏មិនដឹងមកពីណាទេបើមិននៅនឹងដោះស្រាយនឹងទៅហ្នឹងហើយឡូវមិនបាច់ពីពុបជាតិតែជាតិហ្នឹងកើតនៅខ្មែរក៏ដោយមិនមែនត្រូវដោះស្រាយផ្ទះនៅខ្មែរទេដោះស្រាយនៅនេះលុយទឹកលុយភ្លើងមិនមែនលុយទឹកភ្លើងនេះទេមែនទេបងនៅនេះ
មិនចឹងមិនបាច់ជាតិមុនណាឥឡូវហ្នឹងតែផ្លាស់ផ្ទះឥឡូវនៅនឹងនៅនឹងលើតែចង់ផ្លាស់ផ្ទះផ្លាស់ទៅកន្លែងថ្មីលែងមកដោះស្រ័យនេះហើយទៅទៅដោះស្រ័យកន្លែងថ្មីទៀតអូខេ let it be ហើយកណាមិនលឹកចាប់ទៅកើតទេរឿងរឿងកើតវិញហ្នឹងកើតវិញបើយើងនិយាយតាមបញ្ញត្តិហ្នឹងគ្មានពីណាកើតវិញទេហ្នឹងហើយវាអត់មានពីណាកើតវិញទេហ្នឹងហើយតែគ្រាន់ថារបស់មួយជាបច្ច័យឲ្យមានរបស់មួយអាហ្នឹងមានអញ្ចឹងណាតែថារបស់ដដែលហ្នឹងមកកើតវិញអត់មានទេរបស់តារលត់អត់ដែលមកវិញទេអានឹងតែជាបញ្ហាពិតមិនមែនថាមិនពិតទេអ្នកស្គាល់ថ្មប្រហែលមានអ្នកដឹងជាតិច្រើនដែរប៉ិនសួរថាតើអាជីវិតមុននឹងមកកើតជាជីវិតហ្នឹងថាមិនមែនទេវាជាចរន្តដែលកើតបន្តគ្នាឧទាហរណ៍ថាយើងដុតយើងប្រឆេះឡានពេលប្រឆេះឡានបើយើងអត់ប្រលត់ទេយើងថាឡាននឹងឆេះ1ម៉ោង2ម៉ោងប៉ិនឡានណាដែលឆេះ1ម៉ោងឆេះតែមួយខឹងតែមួយជុលប្រេងវាបាញ់ប្រេងម្ដងតែមួយឆាច់ឆេះតែមួយផាំងឯងមួយផាំងទៅរលត់ប៉ុន្តែអាកម្លាំងរបស់វានឹងវារុញពីស្ទង់ខ្យល់វារីកមៀតត្រូវកម្ដៅអញ្ចឹងវាបើកសបាប់វាទៅវារុញខ្យល់ទៅធ្វើឲ្យវារុញអាកង់យោងហ្នឹងឲ្យវិលដល់វិលមួយទៀតវាទៅសំពីតគ្នាទៀតវាក្តៅហើយប្រេងបាញ់តិចទៅឆាច់អាភ្លើងហ្នឹងវារីកមៀតដោយសារខ្យល់ហ្នឹងវារីកមៀតទៀតវារុញទៅទៀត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 ប៉ុន្តែវាអត់ដែរឆេះបាន1ម៉ោងទេវាឆេះតែមួយឆាច់ហ្នឹងឯងហើយឥឡូវប្រៀបនឹងពាក្យអាត្មានិយាយទៀតអាត្មានិយាយម្ដងតែមួយម៉ាត់ទេមែនទេនិយាយដកដង្ហើមនិយាយដកដង្ហើមឃើញមួយម៉ាត់ដាច់ពីគ្នាប៉ិនយើងនិយាយដោយសន្មតថានិយាយ1ម៉ោងមានតែនិយាយបាន1ម៉ោងណានិយាយមួយដង្ហើមប៉ិនដល់វាច្រើនដងយើងបូកចូលគ្នាថានិយាយប្រហែលម៉ោងហើយកន្លះម៉ោងជាងហើយប៉ិនណែដែរបាននិយាយ1ម៉ោងជាងកន្លះម៉ោងជាងអត់ទេនិយាយតែម៉ាត់ទៅហើយសំឡេងនឹងទៀតអត់ជាប់គ្នាដែរបើសិនជាយើងថតជាកាសែតមួយញ៉េហើយយើងមូលអាកន្លែងអាមេកានិកវានឹងឲ្យសំឡេងនឹងយឺតដែលស្ដាប់អាមញ៉េចិត្តអស់ភ្លើងហ៎សំឡេងនឹងអត់លឿនអញ្ចឹងហ៎ណាវា slow ទៅហើយដល់ពេលយឺតមែនទែនស្រាប់សំឡេងនឹងដាច់ពីគ្នាក្រក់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 អញ្ចឹងស្អីទាំងអស់សិតដាច់ពីគ្នាទាំងអស់តែដល់វាញប់វាឃើញដូចជាប់គ្នាអញ្ចឹងកោតត្រួអញ្ចឹងបើទើបយើងទាញខ្វោកលឿនដោយសំឡេងជាប់គ្នាតែបើយើងអូនទាញបន្តិចលឺក្រក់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 អាហ្នឹងដែលវិទ្យាសាស្ត្រมันអាចបដិសេធពុទ្ធិកាបានដោយសារព្រះអង្គសម្ដែងពីហេតុអញ្ចឹងរបស់ហ្នឹងតើកាលណាវាកើតហើយវាញប់មែនទេវាទៅជារបស់ជាប់គ្នាដូចស្មាតទេដែរអញ្ចឹងហ្នឹងវានៅយើងនៅដឹងថាមានចន្លោះបាច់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 ប៉ុន្តែបើសិនជាយើងទៀះឲ្យញាប់មែនទេឬត្រដូចសំឡេងលឺងោងអញ្ចឹងហ្នឹងហើយវីដេអូអញ្ចឹងតាមប៉ិនរូបមកសន្លឹកទេប៉ិនដល់ញាប់ទៅ
ហ្នឹងហើយដូចដូចបើបើរៀនណាកាត់តវីដេអូហ្នឹងកាន់តែច្បាស់ហ្មងហ្នឹងហើយដូចយើងកំណត់ frame វាឲ្យញឹកឧទាហរណ៍ថារូបសន្លឹកហ្នឹងមួយសន្លឹកយើងថតអញ្ចឹងសន្លឹកថតអញ្ចឹងមួយសន្លឹកថតអញ្ចឹងមួយសន្លឹកថតអញ្ចឹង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 ដល់យើងឲ្យរត់នៅលើ timeline តែមួយ fleet ហ្នឹងហ่ะដូចរូបហ្នឹងវារត់ទៅអញ្ចឹងហ្នឹងតុកតាគំនូតែត្រូវហើយត្រូវហើយអញ្ចឹងយើងសួរថាតើស្អីទៅនឹងវាមានស្អីទៅនឹងណាអានេះផ្សេងអានេះផ្សេងមែនទេប៉ុន្តែបើអត់អានេះក៏អត់មានអានេះបច្ច័យនឹងតគ្នាយ៉ាងជាតិអញ្ចឹងដែរបើអត់អាជាតិនេះក៏វាអត់មានអាជាតិក្រោយដែរតែថាអាជាតិនេះអ្នករត់ទៅវាមិនមែនទេមានអ្នកបន្តវាក៏មានអត់មានអ្នកណាបន្តដែរវាជាតិនន័យចាស់នឹងឯងឥឡូវយើងឧទាហរណ៍មួយទៀតឧទាហរណ៍មួយទៀតយើងយកក្របស្វាយទៅដាំក្របដូងទៅដាំវាដោះកពីងមកវាចេញជាត្រួយមកយើងយកទៅដាំសួរថាតើអាក្របនៅក្នុងដីហ្នឹងវាដើរទៅណាវាអត់ទៅណាវាលាយនោះណាឃើញទេហើយដល់ហើយចេញជាដើមអ่ะដល់ចេញជាដើមវាឈប់រស់ដោយសារអាផ្លែហ្នឹងទៀតឯណាដើមហ្នឹងវាស្រូបយកដីហេងទឹកហ្នឹងហើយវារស់ផ្សេងដូចយើងរស់ឥឡូវនេះអត់មានរស់ដោយសារជីវិតចាស់នោះទេហ្នឹងហើយយើងរស់ដោយសារបាយទឹកនំចំណីឥឡូវនេះអាចាស់ហ្នឹងគ្រាន់តែជាពូជទេគ្រាន់តែផ្ដល់តនន័យឲ្យឯងឃើញទេបាន4 10ឆ្នាំនេះស្រាប់តែមានផ្លែផ្លែហ្នឹងដូចអាចាស់ហ្នឹងប៉ុន្តែផ្លែហ្នឹងសួរថាផ្លែថ្មីឲ្យផ្លែចាស់តែវាមិនអាចទៅជាផ្លែស្វាយទេវានៅជាផ្លែដូងពូពូជវាដូងវានៅផ្លែជាដូងដូចជាខ្សែកំណើតរបស់ណាវានៅតែជាណឹងប៉ុន្តែវាមិនមែនអាចាស់ហ្នឹងទៅទេអត់ទេអាហ្នឹងដែរជាបញ្ហាដែលមនុស្សលោកទាំងឡាយតាំងពីដើមមកថាមានព្រលឹងមានវិញ្ញាណទៅទៀតនឹងនាំឲ្យកើតសាសនាច្រើននឹងដោយសារអញ្ចឹងដោយសារយល់ខុសអញ្ចឹងយល់ថាអូស្លាប់ហើយវិញ្ញាណទៅទៀតព្រលឹងទៅទៀតនឹងវាអត់ត្រូវថាឯណាព្រះនាំតនៅឯនេះនាំឯនោះមកមនុស្សខំព្រេខំបួងសួងណាខ្លាចអត់បានតនៅឋានព្រះហ្នឹងហើយហើយធាតពិតវាអត់មានអាចាស់នឹងទៅឯថ្មីចាស់ដូចយើងជាតិនេះគឺថ្មីចាស់អង្គថានិពានអត់មានទៅអត់មានមកនិពានបើយើងនិយាយជាប់បញ្ញត្តិថាយើងទៅនេះទៅនោះទៅកើតនេះនោះវាពិបាកយល់បើនិពានឲ្យយល់បើយើងសិក្សាពីបច្ច័យមាននិពានអត់មានបច្ច័យឲ្យកើតមានអត់មានហេតុនាំឲ្យកើតអញ្ចឹងរបស់បើវាអត់កើតវាអត់មានស្លាប់ទេជាធម្មជាតិរបស់ណាតកើតមកហើយវាតែងតែលត់អ្នកណានិយាយថាកើតហើយអត់ងប់នោះវាអត់ត្រូវខ្វះអីសាសនាដែលនិយាយថាតនៅមួយព្រះអស់កលជានិច្ចវាដែលកើតហើយវាអត់ឲ្យលត់ព្រះអាទិត្យគង់ឲ្យលាយផែនដីគង់ទៅនៅគង់ទៅសូនទៅហើយបើមិនចង់ឲ្យមានអាហ្នឹងវាតើក៏មានបច្ច័យឲ្យកើតប៉ិននិយាយចឹងភ័យគ្រប់គ្នាទៅទៅស្អីអត់កើតចឹងណាគេឆោតជាធ្វើបន្តទៅនិព្វានអត់មានកើតព្រោះឯកើតទៅចង់ទៅម៉េចហ្នឹងហើយអញ្ចឹងបានថានៅពេលដែលយើងមិនទាន់យល់ពីកន្លែងហ្នឹងវាដូចជាមនុស្សដែលមានអារម្មណ៍ស្រួលជាមួយនឹងលមាស់ចឹងដូចញោមលមាស់មកព្រឹកហើយហ្នឹងស្រួលណាស់អីហ៎ស្រួលហ៎
នៅស្ងៀមបានទេហ្នឹងហើយហើយលមោះហ្នឹងគឺជាលមោះពីកំណើតឧទាហរណ៍ណាទៅវាស្រួលណាហើយស្រាប់តែពេទ្យណាចង់មកព្យាបាលថាឲ្យឈប់លមោះអត់ទេស្រួលណាស់ដូចយើងស្រួលជាមួយនឹងឃើញរូបល្អយើងសប្បាយចិត្តនឹងឮសំឡេងពីរោះយើងសប្បាយចិត្តនឹងក្លិនល្អរសជាតិល្អផតថាពៈល្អក្តៅត្រជាក់ល្អល្អហ្នឹងដល់ពេលយើងនិយាយពីកន្លែងអត់មានអាហ្នឹងវាអត់មាន experience វាមិនដឹងទៅអាម៉េចបើអត់មានអីសោះអញ្ចឹងថាកន្លែងហ្នឹងมันទៀមទាឲ្យយើងចង់ទៅអត់ទេតែអ្នកដែលយល់ច្បាស់ហើយប្រកបជានឹងលះបង់អ្វីៗដើម្បីវាមិនខានឡើយប៉ុន្តែมันអាចអ្នកដែលមិនតន់យល់ពីអសភាពបែបហ្នឹងហើយចង់កើតទេពីព្រោះពាក្យថាចង់វានៅជាមួយនឹងលោភៈហើយអាលោភៈតណ្ហានេះវាប្រច្រាស់ជាមួយនឹងពៀននឹងឯងឃើញទេអញ្ចឹងបានកន្លែងហ្នឹងកុំតន់អាប្រាថ្នាអីនឹងពៀនមិនយល់ទេកុំប្រាថ្នាអីនាំតែភ័យឯងមែនទេហ្នឹងហើយនិព្វានវាមាន2បើសិនជាយើងយល់ពីនិព្វានបច្ចុប្បន្នព្រោះរាល់ថ្ងៃគេអត់ព្រមស្វែងយល់ពីនិព្វានបច្ចុប្បន្នគេច្រើនតែនាំគ្នានិយាយនិព្វានបន្ទាប់ពីស្លាប់អញ្ចឹងហើយបានធ្វើឲ្យមនុស្សភ័យតើព្រះសម្មាសម្ពុទ្ធដល់និព្វានពេលណាដែលពិតប្រាកដព្រះអង្គឃើញនៅនិព្វានពេលព្រះអង្គត្រាស់ដឹងហ្នឹងហើយព្រះអង្គមានស្លាប់ណាហៅថាសឧបាតិសេសនិព្វាននិព្វានទាំងនៅជីវិតធាតុពិតបើមនុស្សចង់ទៅនិព្វានមែនទេណាអត់គួរឲ្យខ្លាចទេព្រោះអត់ស្លាប់ទេនិព្វានហ្នឹងព្រោះបើស្លាប់ទៅនិព្វានអត់កើតនិព្វានត្រូវឃើញដោយបញ្ញាសន្តិគឺសេចក្តីស្ងប់ផ្លូវចិត្តនេះត្រូវទៅដល់ដោយបញ្ញាអញ្ចឹងបើមនុស្សស្លាប់ឃើញនិព្វានមិនកើតហើយធាតុពិតអាចធ្វើបុណ្យប្រាថ្នាឋានសួគ៌គួរឲ្យខ្លាចជាងនិព្វានទៅវិញឯងធ្វើបុណ្យប្រាថ្នាឋានសួគ៌គួរឲ្យខ្លាចជាងនិព្វានទៅវិញពីព្រោះអីព្រោះកាលណាបើយើងចង់បដិសន្ធិក្នុងឋានសួគ៌ត្រូវងាប់សិនណាត្រូវស្លាប់សិនណាតែបើនិព្វានអ្នកត្រូវយកជីវិតយកបញ្ញារបស់អ្នកទៅឃើញនៅបច្ចុប្បន្ននេះហើយបើទៅដល់ហើយឃើញថាបាក់ណាចេញមកវិញមកពួកអត់តន់ស្លាប់ទេនិព្វានគ្មានអីចម្លែកក្រៅពីការអស់កិលេសអស់កិលេសបែកាលណានឹងហើយនិព្វាននោះហើយនៅមិនមែនថាឈប់ចង់បានអីទេបើយើងនិយាយថាឈប់ចង់បានអីក៏អត់ត្រូវដែរពីព្រោះមិនមែនមនុស្សដល់និព្វានហើយឈប់ត្រូវការអីនោះទេលោកនៅត្រូវការរបស់ដែលចាំបាច់ឧទាហរណ៍បច្ច័យ4នៅត្រូវការដែរតែលោកមានអីលោកប្រើនឹងមិនឲ្យរបស់នឹងមកប្រើលោកខុសគ្នាចេះវត្ថុជនយើងធ្វើអីដល់កិលេសជំរុញឧទាហរណ៍ថាតាមចិត្តនឹងខ្ជិលទៅធ្វើការប៉ុន្តែដោយសារវាអត់លុយមែនទេមែនទេអាខ្ជិលនឹងក៏កិលេសហើយដល់អាចង់បានលុយក៏កិលេសហ្នឹងហើយប៉ុន្តែដល់តែអ្នករួចចាក់ពីកន្លែងហ្នឹងលោកធ្វើការមិនមែនព្រោះចង់ទេតែព្រោះតម្រូវការថាបើអត់អានេះវាអត់កើតឧទាហរណ៍ថាយើងស្រោចទឹកឲ្យផ្កាមិនមែនទល់ផ្កាវាក្លៀនបើយើងស្រោចឲ្យទេហ្នឹងហើយបើវាអត់ទឹកនេះជាកិច្ចត្រូវធ្វើប៉ុណ្ណឹង
ដូចអាត្មារៀនចឹងអាត្មាដឹងអូអាកិលេសនេះចឹងមែនដូចអាត្មាខ្លួនឯងនេះកាលទេសនាដំបូងអាត្មាចង់ល្បីនិយាយមែនណាព្រោះតែចង់ល្បីបង្ខំទេសហ្នឹងអាដំបូងហើយហ្នឹងស្អីគេកិលេសចង់កិលេសហ្នឹងដល់ពេលអាត្មាយូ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 ទៅល្បីហ្នឹងវាបានហើយគេស្គាល់ហើយទុននេះទៅនោះមិនឈប់ចាប់ដើមខ្ជិលណាលែងចង់បានអាកិត្តិយសហ្នឹងឯងហ្នឹងលែងចង់បានអាកិត្តិយសហ្នឹងស្រាប់តែខ្ជិលស្រាប់តែខ្ជិលអតិស្នាហ្នឹងក៏ខ្ជិលដែរអាបយលគេហ្នឹងក៏ឈប់ដែរអត់ទេអេនិយាយសិនអឺចឹងបានអាត្មាកាលនៅខ្មែរអាត្មាបិទឈប់ទទួលទេសនាចិត្តមួយឆ្នាំឈប់ឈប់ទទួលឈប់អីចឹងទៅហើយគិតតែខ្លួនឯងធ្វើត្រូវព្រោះឯងឈប់ឈប់ចង់ហ៎ប៉ុន្តែពេលយូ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 បានបូកសរុបអាការងារខ្លួនឯងពីមុនមកអញ្ចឹងអញពីមុនមកមិនមែនធ្វើដោយកុសលធ្វើដោយកិលេសរុញរហូតឥឡូវដល់យើងឈប់ជាប់ជាមួយនឹងអកិត្តិយសជាមួយអាកេសសាស្រាប់តែឈប់ធ្វើការឯណាទៅការសង្គ្រោះពិតប្រាកដរបស់ខ្លួនឯងហ្នឹងអត់មានអញ្ចឹងមិនចាប់ផ្ដើមសំដាយម្ដងទៀតមិនមែនព្រោះចង់ល្បីទេពីព្រោះពិចារណាឃើញថាយើងអ្វីត្បិតថាដោយសារកិលេសរុញក៏វាឲ្យមកដល់ចំណុចហ្នឹងប៉ុន្តែបើឥឡូវយើងដល់ចំណុចហ្នឹងមានន័យថាយើងមានឱកាសឃើញទេយើងមានឱកាសព្រោះបើយើងចង់និយាយឲ្យមនុស្សស្ដាប់បើគេមិនស្គាល់យើងក៏គេមិនស្ដាប់ដែរអញ្ចឹងបានអាត្មាសម្ដែងមិញហ្នឹងថាកុសលជាបច្ច័យនៃអកុសលជួនកាលអកុសលជាបច្ច័យនៃកុសលឃើញទេហើយក៏មើលរឿងផ្សេងផ្សេងមើលបេសកកម្មរបស់ព្រះអង្គសូម្បីតែចុងក្រោយព្រះអង្គអាពាធមុននឹងបរិណិព្វាននឹងពិបាកការក្នុងខ្លួនមែនទែនបើព្រះអង្គនៅជួយគេបាននៅតែបយលគេបានព្រះអង្គនៅតែនេះយាយនៅតែប្រាប់ប៉ុន្តែសួរថាព្រះអង្គមានកិលេសទេអត់ទេព្រោះករុណាគឺព្រោះអាណិតព្រោះចង់ឲ្យគេយល់ចង់នេះចង់ផ្សេងមិនមែនចង់ដើម្បីខ្លួនឯងទេព្រោះឆន្ទៈបំណងកន្លែងហ្នឹងមិនមែនទៅដោយកិលេសទេគឺចង់ឲ្យតែអ្នកដតីបានសេចក្តីសុខឃើញទេអញ្ចឹងសួរថាព្រះអង្គដល់នៅពៀននឹងឈប់ធ្វើអីអត់ទេធ្វើច្រើនជាងយើងទៀតប៉ុន្តែព្រះអង្គធ្វើការងារមិនមែនបំរើកិលេសព្រះអង្គទេហ្នឹងហើយបំរើការយល់ត្រូវហើយជាមនោសញ្ចេតនាដែលធ្វើប្រយោជន៍ដល់សត្វលោកប៉ុណ្ណោះ